នៅក្នុងវីដេអូនេះគឺខ្ញុំហើយនិងប្រពន្ធរបស់ខ្ញុំព្រមទាំងកូនរបស់ប្រុសរបស់ខ្ញុំនឹងយើងធ្វើដំណើរទៅលើឪពុកម្ដាយរបស់ខ្ញុំគាត់រស់នៅឯរដ្ឋមួយទៀតឆ្ងាយពីរដ្ឋរបស់ខ្ញុំជិះឡានយ៉ាងហោចណាស់ក៏ជិត4ម៉ោងដែរពីផ្ទះខ្ញុំទៅផ្ទះគាត់នឹងហើយក្នុងវីដេអូនេះគឺខ្ញុំជូនម៉ាក់ខ្ញុំទៅផ្សារបន្តិចបន្តួចហើយនឹងទៅដើរលេងកន្លែងផ្សេងផ្សេងផងដែរដូច្នេះខ្ញុំចង់ថតបែបបងប្អូនបានទស្សនាទាំងអស់គ្នាផងដែរពីសកម្មភាពទាំងអស់នេះហើយការធ្វើដំណើរហ្នឹងគឺថាទេសភាពគឺជាឯងគឺថាអត់សូវស្រស់ស្អាតទេថ្ងៃនេះដោយសារមេឃស្ទុំផងដែរហើយរដូវក៏រងាផងដែរគឺថាត្រជាក់មែនទែនបាទហើយការធ្វើដំណើរថ្ងៃនេះគឺម្យ៉ាងដែរដោយសារឃើញពលិសច្រើនមែនទែនគេចាប់ណាទូទៅពលិសគេចាប់អ្នកដែលជិះឡានល្បឿនលឿនតែម្ដងកាលណាយើងជិះល្បឿនលឿនពីល្បឿនកំណត់គេគឺពលិសគេឃើញគេចាប់តែម្ដងដូច្នេះហើយយើងត្រូវតែធ្វើដំណើរដោយមានការប្រុងប្រយ័ត្នហើយគោរពច្បាប់ចរាចរណ៍ផងដែរការមកលេងប៉ាម៉ារបស់ខ្ញុំនៅថ្ងៃនេះគឺពួកយើងបានយករបស់ផ្សេងផ្សេងមកផ្ញើគាត់ដែរប្រពន្ធខ្ញុំគាត់ប្រកែខាងទិញបានរបស់ថ្លាក់ធូថ្លៃជាពិសេសសាប៊ូបោកអាវសាប៊ូដុសខ្លួនសាប៊ូកក់ខ្លួនអីចឹងណាឆ្នាំដុសធ្មេញចាស់ដុសធ្មេញអីហ្នឹងគឺគាត់ប្រកែទិញមែនទែនអញ្ចឹងទៅគាត់បានសំទុករបស់ចាស់មែនទែនដោយសារគាត់ទិញបានធូថ្លៃល្អល្អអត់មានអត់មានបន្លែផ្លែឈើអូផ្លែយើងអត់ហើយម៉ាក់ប៉ុន្មានមានបាត់ហើយណាអូអាលិនខំទៅទិញមកឲ្យទៀតណានៅទៀតទៅទិញអอร์ដឺគេមកឲ្យទៀតអានេះប៉ម៉ែប៉លិនផ្ញើអានោះនៅគិតតានទៅយកមកទៀតទៅខ្ញុំមកផ្ញើបាយវិញអស់មានច្រើនឥឡូវថាអត់មានបានមានផ្លែឈើឲ្យទេមានតែនេះឲ្យនេះប្រើទៅនេះម៉ៃប្រើទៅអង្គនប្រើមួយឆ្នាំមិនទាន់អស់ទេសុទ្ធសប៊ូលេងចានលេងឆ្នាំងលេងលេងដៃបាក់នេះសប៊ូសប៊ូកកសក់អបសក់កកសក់ហ្វានហ្វានេះសប៊ូលេងសប៊ូដល់ខ្លួនដល់ខ្លួនចាចាហើយតានេះមកវិញណាវិញមួយដល់អមតានអូហើយសាំដល់ខ្លួនខ្ញុំដល់ខ្លួនមកអមតានចាហើយនេះសម្រាប់តាប់ស្នេហ៍ថាមកអាចអាចជួយមកប្រើទេមកប្រើអត់ទុនតើខ្មែរអត់ទុននេះសម្រាប់ប៉ាសប៊ូនេះដល់ឃ្លៀកនេះរុញឃ្លៀកមកឯងវិញឃ្លៀកនេះភនប៉មិនម៉ាក់ធម្មធម្មអូបងពងធ្វើការនេះម៉ាក់ញោមគាត់ចូលចិត្តដាហប្រាមែនទែនហើយស្បែកជើងគាត់ដាហប្រាកន្លងមកគឺថាសឹកតិចតិចអស់ហើយអញ្ចឹងទៅគាត់ក៏បានឲ្យញោមនឹងនាំគាត់ទៅទិញស្បែកជើងថ្មីស្បែកជើងដែលល្អល្អអញ្ចឹងណាតែមុនយើងចេញដំណើរទៅណាហ្នឹងគឺថាត្រូវតែញ៉ាំអាហារបានចែកសិនព្រោះថ្ងៃត្រង់ហើយថ្ងៃពេលហ្នឹងណាឃ្លានមែនទែនអញ្ចឹងឥឡូវប៉ាមកដល់ផ្ទះវិញហើយគាត់ទៅក្រៅមកស្ទូឥឡូវមកដល់ផ្ទះឥឡូវយើងនាំគ្នាហូបអីសិនមុននឹងយើងចេញទៅក្រៅដើម្បីរកស្បែកជើងឲ្យគាត់ពេលហូបអាហារថ្ងៃត្រូវហើយពួកយើងក៏ចេញមកផ្សារតែម្ដងហើយនៅហាងនេះគឺថានៅផ្ទះក៏ទេជិះធំតែ10នាទីអីទៅដល់បាត់ហើយហើយហាងនេះគឺជាហាងមួយដែលគេលក់ដូចថាស្បែកជើងហើយនៅឧបករណ៍កីឡាច្រើនមែនទែននៅទីនោះគឺសម្បូរមែនទែនហើយនិយាយថាពីស្បែកជើងហ្នឹងគឺថាមានគ្រប់ម៉ូដគ្រប់ម៉ាកតែម្ដងយើងចង់បានអីគឺថារោនឹងទៅឲ្យតែគេមាននៅក្នុងស្តុកចឹងណាហើយស្បែកជើងសត្វ brand brand ទៀតប៉ុន្តែគេក៏មានអា brand brand ដែលគេបញ្ចុះតម្លៃថោកថោកដែរចឹងណាចឹងដំបូងឡើយគឺយើងរោស្បែកជើងមួយដែលតម្លៃថោកធូរថ្លៃល្អប៉ុន្តែល្អគុណភាពល្អចឹងណាព្រោះគេមានបញ្ចុះតម្លៃដែរចង់និយាយថាអាស្បែកជើងណាដែលវាចង់និយាយថាមួយឆ្នាំពីរឆ្នាំហើយចឹងទៅលក់ដាច់គេក៏ចាប់ដើមទម្លាក់តម្លៃចឹងទៅប៉ុន្តែវាជាស្បែកជើង brand brand ល្អល្អទេគាត់ថាគេលក់ដាច់ចឹងទៅគេអត់
ដូចថាអត់ត្រូវអត់អីចឹងណាអ្នកដែលគេជួយចិត្តទិញស្បែកជើងគេអត់ស្រឡាញ់អីចឹងទៅក៏ស្បែកជើងទាំងអស់នោះគឺសល់តែម្ដងទៅអញ្ចឹងពេលណាទៅសល់គឺហាងនីមួយៗគឺគេចាប់ដើមទម្លាក់តម្លៃបញ្ចុះតម្លៃធូរថ្លៃចឹងទៅដើម្បីឲ្យអ្នកផ្សេងៗគេអាចទិញបានគេចង់ទិញចឹងទៅឃើញធូរថ្លៃល្អមែនប៉ុន្តែស្បែកជើងល្អគាត់ថាពណ៌វាអត់ស្អាតអត់អីចឹងទៅប៉ុន្តែគេទិញយកតែម្ដងគេពាក់គេអត់ខ្វល់រឿង color រឿងពណ៌រឿងការច្នៃម៉ូដអីចឹងណាគឺគេទិញយកដោយសារតម្លៃធូរថ្លៃល្អអញ្ចឹងថ្ងៃហ្នឹងគឺយើងដើរមើលបើជើង brand ប៉ុន្តែគុណភាពល្អមែនទែនដែលគេបញ្ចុះតម្លៃអញ្ចឹងទៅអ្វីដែលសំខាន់មួយទៀតគឺថាថ្ងៃហ្នឹងគឺយើងប្រើរយៈពេលជិត1ម៉ោងបងប្អូនអើយគាត់ថារោគស្បែកជើងដែលពាក់ធូរថ្លៃហើយមានគុណភាពហើយជា brand ហើយគឺប៉ុន្តែធូរថ្លៃល្អប៉ុន្តែអ្វីដែលសំខាន់ហ្នឹងម៉ាក់ខ្ញុំគាត់ត្រូវការស្បែកជើងមួយដែលពាក់ទៅអត់ឈឺជើងបាទអត់ឈឺជើងហើយអត់ឈឺជង្គង់ទៀតធ្វើឲ្យគាត់បានអាចដើរហាត់ប្រាណបានយូរបានអីចឹងណាព្រោះគាត់ចូលចិត្តដើរហាត់ប្រាណមករាល់ថ្ងៃសួរគាត់គាត់ថាគាត់ដើរហាត់ប្រាណរាល់ថ្ងៃតែម្ដងមួយទៀតដែលយើងរោគហ្នឹងគឺថាយារោគអាបាត់បើជើងមួយណាដែលមានជួរល្អជួរដែលអាចពាក់ទៅវាអត់សូវសឹកលឿនអញ្ចឹងទៅយើងទិញអាមួយហ្នឹងអញ្ចឹងយកពេលជាងម៉ៅបានទិញស្បែកជើងបានរបស់ស្បែកជើងមួយដែលជាស្បែកជើង brand មួយល្អសម្រាប់យើងពាក់ទៅកុំឲ្យយើងឈឺជង្គង់ឈឺជើងអញ្ចឹងទៅចង់និយាយថាវាទន់ល្អរួចបាតវានឹងជួតាន់ល្អមែនទែនប៉ុន្តែគាត់ថារយៈពេលនៅហាងហ្នឹងគឺថាចង់មួយម៉ៅរົບទម្រាំទៅទិញបានហ្នឹងហើយពេលដែលយើងទិញបានស្បែកជើងហើយយើងក៏ធ្វើដំណើរទៅលេងនៅគេហៅថា science museum ឬក៏សារមន្ទីរវិទ្យាសាស្ត្របាទសារមន្ទីរវិទ្យាសាស្ត្រជាសារមន្ទីរមួយដែលនៅរដ្ឋគាត់ហ្នឹងនៅក្នុងទីក្រុងគាត់ហ្នឹងគឺថានៅនោះគឺធំមែនទែនហើយគាត់អត់ដែរបានចូលទៅទេអញ្ចឹងទៅក៏នាំគាត់ទៅទៅលេងឲ្យស្គាល់គេតែម្ដងគាត់ថាពេលចូលទៅអស្ចារ្យមែនទែនព្រោះអាគារគេធំអញ្ចឹងណាហើយមានការតាំងបង្ហាញរបស់ផ្សេងៗជាច្រើនទៀតដែលយើងពំដែលឃើញជាពិសេសយើងឃើញជាលើកទី1មកសម្រាប់ពុកម្ដាយខ្ញុំគឺថាជាលើកទី1គឺថាសម្រាប់គាត់គឺអស្ចារ្យមែនទែនគឺថាអូសុបាយមែនទែនគាត់ថាចូលទៅហើយរបស់ផ្លៃមែនទែនយរួមយើងរស់នៅប្រទេសដែលជឿនលឿនគឺសម្បូររបស់ដែលគេបង្ហាញតាំងឲ្យយើងឃើញអំពីការកកើតឡើងពីរបស់ទាំងអស់ផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងទៅវាមានភាពអស្ចារ្យមែនទែនអញ្ចឹងដំបូងឡើយនេះគឺយើងត្រូវទិញសំបុត្រសិនហើយទិញសំបុត្រហ្នឹងយើងចូលចាំរងចាំទិញសំបុត្រអញ្ចឹងណាយើងបង់លុយបង់អីអញ្ចឹងទៅគេឲ្យអា sticker នេះអាតែមបិទនេះយើងបិទអញ្ចឹងទៅអត់មានស្អីពិសេសបងប្អូនគាត់ថាតែមបិទនេះគឺបិទទៅបង្ហាញថាយើងបានបង់លុយបាទស្រួលស្រួលមែនទេងាយងាយមែនទេគាត់ថាចូលទៅឈ្មោះអីអញ្ចឹងទៅយើងបង់លុយអញ្ចឹងទៅណាសម្រាប់ខ្ញុំហើយនឹងកូនប្រុសខ្ញុំហើយប្រពន្ធខ្ញុំហ្នឹងគឺយើងអត់មានត្រូវបង់លុយទេដោយសារយើងទិញសមាជិកយើងទិញបានសមាជិកពេលណាយើងទិញបានសមាជិកយើងយកសមាជិកទៅយើងទៅស្រាប់មន្ទីរណាក៏បានដែរគឺថាអត់អស់លុយទេអស់លុយតែសម្រាប់ម៉ាក់ខ្ញុំទេហើយប៉ាម៉ាក់ខ្ញុំអស់តិចដែរវាអត់សូវអស់ច្រើនទេពេលហ្នឹងចូលទៅគាត់សម្លឹងមើលអាស្អីដាយណូស័រនេះលុយមែនទេហើយគេមានដាយណូស័រមានអីណាឲ្យយើងមើលអញ្ចឹងទៅហើយឃើញនេះអាវអ្នកដែលគេឡើងទៅឋានប្រច័ណ្ឌណោះគេហៅពួកគេ astronaut ភាសាអង់គ្លេសណាហើយ astronaut ហើយពេលហ្នឹងគឺថាដើរទៅណារួយទេពុកម៉ែបងប្អូនឯសារគេរបស់
្លែកផ្លែកថ្មីថ្មីដែលពួកគាត់មិនដែលឃើញហ្នឹងគាត់មើលក៏ដើរមើលដើរមើលពីអ្នកយាយតាអូយាយវាថាអស់ចាលោកម៉ាក់គាត់បង្ហាញប្រាប់ប៉ាថាប៉ាឲ្យមើលនោះអានេះយន្តហោះគេនេះអាយន្តហោះចម្បាំងម៉ាក់ខ្ញុំអត់ដែលដឹងទេមិនថាអានេះយន្តហោះចម្បាំងមួយអាយន្តហោះនេះគេពេលហ្នឹងគេផលិតមកដើម្បីគេហៅថាកុំឲ្យរ៉ាដាចាប់បានណានេះនេះគេហៅស្អីគេទេខ្ញុំមិនស្គាល់ទេប៉ុន្តែអាឡឹងលេងប្រើលេងបានហើយឥឡូវហ្នឹងប៉ុន្តែគេមានអាយន្តហោះផ្សេងមួយទៀតអញ្ចឹងទៅក៏ដើរថតខ្ញុំថតមើលឲ្យពួកម៉ាបងរត់មើលផងដោយសារតែប្លែកមែនទែនហើយសម្រាប់ពួកម្ដាយខ្ញុំក៏ប្លែកដែរប៉ាខ្ញុំក៏ប្រាប់ថានេះនេះអាមួកអ្នកដែលគេជិះដែលគេទៅឋានប្រច័ននោះគេដាក់តាំងនៅនោះអញ្ចឹងនេះខ្ញុំក៏ទៅថតមើលហើយនេះគេដាក់ហ្នឹងគេដាក់កញ្ចក់ដាក់ដូចទូរទស្សន៍វីដេអូអញ្ចឹងណាវាទូរទស្សន៍បណ្ដែនៅក្នុងអាកញ្ចក់មួកហ្នឹងហើយនេះជាអង្គគេហៅ time capsule ឬក៏មិនទេខ្ញុំអត់ដឹងថានឹងហៅអីទេប៉ុន្តែអាហ្នឹងពេលដែលមកពីឋានលើឋានប្រច័នវិញអញ្ចឹងណាពេលដែលបាល់នឹងវាធ្លាក់មកវិញអញ្ចឹងទៅអាកន្លែងហ្នឹងគឺវាធ្លាក់នៅក្នុងសមុទ្រអញ្ចឹងទៅអ្នកដែលគេជិះក្នុងហ្នឹងឧទាហរណ៍អញ្ចឹងណាហើយនេះជាអាបាតខាងក្រោមផងក៏បាល់ចម្បាំងហ្នឹងឯងនេះធំមែនទែននិយាយពីថាមកអាគារហ្នឹងដាក់អាហ្នឹងខ្ញុំមិនដឹងថានេះជារបស់ដែលគេតាំងធ្វើតាំងបង្ហាញឬក៏ជាកប៉ាល់យន្តហោះចម្បាំងយន្តហោះពិតប្រកបឬក៏អីទេបងប្អូនប៉ុន្តែបើសិនជាយន្តហោះពិតប្រកបចង់និយាយថាគេដាក់តាំងគេធ្វើជាលក្ខណៈmode ផងវាហ្នឹងគឺប៉ុណ្្នឹងឯងប្រហែលហ្នឹងណាហើយខ្ញុំអត់ច្បាស់ដែរដោយសារខ្ញុំមិនបានមើលព័ត៌មានទេខ្ញុំរវល់ទៅថតខ្លាំងពេកអញ្ចឹងទៅមិនបានមើលព័ត៌មានទេអញ្ចឹងទៅក៏មិនដឹងថាវាជារបស់យន្តហោះមែនទែនឬក៏គេយកមកតាំងឬក៏គេគាត់ថាផលិតដាក់ឲ្យតាំងឲ្យមើលថានឹងជាតំណាងពលយន្តហោះនឹងអញ្ចឹងណាខ្ញុំអត់ដឹងដែរអញ្ចឹងទៅក៏គាត់ទៅចង់ថតឲ្យមកវល់បានទស្សនាឥឡូវនេះគឺថាមកមើលខ្លួនឯងលេងមកមកគេថតឃើញយើងអញ្ចឹងណាអូចាប់បានណាចាប់បានណាចាប់បានណាអឺបានហើយនេះហើយនៅកន្លែងហ្នឹងគឺធំមែនទែនមកបងយើងដើរយើងទៅលេងយើងទៅគេហៅថាមានបបិសោតអញ្ចឹងណាអញ្ចឹងថ្ងៃនេះគឺថានាំប៉ាម៉ាក់ហ្នឹងឲ្យគាត់ស្គាល់ឲ្យគាត់មានបបិសោតនឹងគេនឹងឯងតែម្ដងឥឡូវហ្នឹងគឺថាធ្វើអីធ្វើតើចូលទៅឲ្យលេងឲ្យធ្វើដូចកូនក្មេងក៏បានអត់មានបញ្ហាទេព្រោះថាសប្បាយមែនទែនហើយគាត់ចង់និយាយថាប្លែកសម្រាប់គាត់ណាគាត់ចាស់ហើយអញ្ចឹងទៅក៏ចង់ជូនគាត់ទៅដើរកំសាន្តឲ្យបានស្គាល់បានដឹងឲ្យបានមានបបិសោតនឹងគេនឹងឯងអញ្ចឹងទៅថ្ងៃហ្នឹងគឺថាធ្វើអីក៏ធ្វើទៅប៉ាឡូកលើចោអស់លើអស់លើកលើនេះលើកលើលើជើងឡើងលើថៃអូថៃទៅអូឡយមែនមកហើយមកដាក់ចុះវិញអើអូនេះបើបានត្រូវឡោមណាអូចិត្តមាន3 2 1ចាប់ដើមទៅបាយអូបាក់បាក់អត់គេទៅបាក់ក៏លឿនអូបាក់ក៏បាក់មកទៅហ្នឹង
ខូចមកបើកបានបើកតែ5តែ4តែ4ไอ้ตัวนั้นอ่ะโอ้โหเฮ้ยโอ้เนี่ยออมบานบาบาดิบาบาบาดาบุนดอมบานน่าดาบุนดาบุนเนี่ยบัดมามามาเลย14 14นั่นไงจําไว้อ่ะโอ้น่าโมมาไปบาบอกอ่ะพลังติดรถโอ้ตาตาโอ้ลาลาลาบาประมาณบาทเลยฮะบาบาทโอ้บาทบัวเลยนะเออตาตาจิ๊กโอ้บาจับช็อกบาบาบาทบาบาประมาณโอ้บาใบอ่ะโจใบอ่ะโอ้ตาบัวไปได้แล้วโอ้ตาตาโอ้បាទផៃអូផៃបួនវ៉ាតបពីយើងលេងនៅខាងក្នុងអស់ចិត្តហើយយើងឥឡូវនេះមកខាងក្រៅវិញបាទខាងក្រៅនេះគឺយើងអត់មានច្រើនមើលទេគឺថាដើមមើលទេអរទេសភ្លើងមកអរទេសភ្លើងនេះគឺថាពីជំនាន់ដើមតែម្ដងពីជំនាន់មុនណាឥឡូវគេយកមកតាំងទេមិនដឹងថាជាយ៉ាងម៉េចយ៉ាងម៉ាទេវាដំណើរការឬក៏យ៉ាងម៉េចទេប៉ុន្តែគឺថាគេតាំងដើម្បីបង្ហាញអំពីបច្ចេកវិទ្យាពុកម៉ាបងបច្ចេកវិទ្យាជំនាន់មុនគឺយ៉ាងដូចណាគឺអានេះប្រើម៉ាស៊ីននេះប្រហែលជាម៉ាស៊ីនមួយសុទ្ធឬក៏ម៉ាស៊ីនប្រើខ្ជូងដែលយើងដុតដែលគេដុតខ្ជូងទៅវាធ្វើដំណើរទៅមុខអញ្ចឹងណាខ្ញុំអត់ដឹងដែរខ្ញុំអត់បានទៅអានទៅមើលអីច្បាស់លាស់ព្រោះឃើញតែម៉ាស៊ីនធំធំមានខ្សែភ្លើងខ្សែស្អីណាទៅយោអីប៉ុតប៉ុណ្ណានេះគឺថាពីមុនមុនឡើយគឺថាសាហាវសាហាវយើងឯងគ្រាន់តែឃើញក្នុងវីដេអូនេះបងប្អូនទស្សនាមើលទៅគឺថាអស់ចាមែនទែនហើយគឺថាខ្វាត់ខ្វែងគឺថាសំញាំមែនទែនគ្រាន់តែមើលទៅណាហើយអ្នកដែលផលិតនឹងគឺថាអស់ចាមែនទែនបាទហើយនៅនឹងក៏គេមានដាក់តាំងដែរនាវាមួយទឹកនេះនាវាមួយទឹកនេះតាមការសិក្សាហើយនឹងគេបង្ហាញប្រាប់ព័ត៌មាននឹងគឺថាគឺជានាវាមួយទឹកទី1ដំបូងគេបង្អស់ដែលផលិតចេញពីអាលុមីញ៉ូមបាទភាសាអង់គ្លេសគេហៅ aluminum ភាសាខ្មែរគេហៅ aluminium បាទ aluminium ធ្វើជាពី aluminium ទាំងមូលតែម្ដងពួកបងប្អូនមានម៉ាស៊ីនមានអីខាងក្នុងអីគេអញ្ចឹងណាគេគ្រាន់តែថាបង្អួចស្អីហ្នឹងគឺពីកញ្ចក់អញ្ចឹងទៅប៉ុន្តែកប៉ាល់នេះនាវាមួយទឹកនេះគេឮគេនិយាយថាប្រើបានតែប្រមាណឆ្នាំទេ 3-4 ឆ្នាំទៅគឺគេបញ្ឈប់ប្រើវាអញ្ចឹងទៅព្រោះវាចង់និយាយថាគេឲ្យវាត្រែតអញ្ចឹងមិនដឹងថាមិនម៉ាទេប៉ុន្តែឲ្យត្រែតអញ្ចឹងទៅហើយពុនយើងចេញដំណើរទៅផ្ទះវិញគឺយើងថតរូបទុកជាអនុស្សាវរីយ៍នឹងបានពីបិពោអញ្ចឹងដែរសម្រាប់ថ្ងៃនេះពួកខ្ញុំនៅអត់បានយូរទេដោយសារតែប្រពន្ធខ្ញុំគាត់ត្រូវទៅបង្រៀនវិញនៅថ្ងៃស្អែកអញ្ចឹងទៅយើងទៅលេងគាត់បានតែមួយថ្ងៃទេហើយអញ្ចឹងទៅនាំគាត់ទៅធ្វើនេះធ្វើនោះដើរលេងកំសាន្តបានមួយថ្ងៃអញ្ចឹងទៅក៏ពេលដល់ថ្ងៃរសៀលម៉ោង3មក4ជាងពួកខ្ញុំក៏ត្រូវត្រឡប់មកផ្ទះវិញហើយធ្វើដំណើរយកពេងជាង4ម៉ោងនោះមកដល់ផ្ទះវិញប្រហែលជាម៉ោង7 8អញ្ចឹងទៅហើយល្ងឹតជាងតែម្ដងអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្ណេះទេដើម្បីជាការជូនដល់ពុកម៉ាបងទស្សនាកំសាន្តអំពីសកម្មភាពខ្ញុំទៅលើពុកម្ដាយខ្ញុំនៅរត់មួយទៀតបាទហើយចង់ថតឲ្យពុកម៉ាបងបានទស្សនាទាំងអស់គ្នាមកដល់ពេលនេះនឹងខ្ញុំអរគុណច្រើនហើយសូមជម្រាបលាពុកម៉ាបងទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូពេលក្រោយទៀតបាទ